វីដេអូ highlight ពេញមួយការប្រកួតក៏បានបញ្ជូនមកដល់ការប្រកួតមុននឹងចាប់ផ្ដើមមានភ្លៀងធ្លាក់មួយមេបាទភ្លៀងធ្លាក់មួយមេមុននឹងការប្រកួតចាប់ផ្ដើមម្ចាស់ផ្ទះបង្កេតឈុតពណ៌សក្រុមភ្ញៀវអង្គរ Tiger ឈុតពណ៌ខ្មៅការប្រកួតចាប់ផ្ដើមនៅវេលាម៉ោង 18:00 ផ្ដើមចេញពីជើងរបស់ក្រុមភ្ញៀវអង្គរ Tiger បាទលើកមកបង្គោលទី1ធ្វើឲ្យការតែតរបស់បាទខ្សែការពារលេខ15រកក្របបាល់នាំមុខក្នុងនាមជាក្រុមភ្ញៀវខ្សែការពារបាទ Zoto Azano បាទដែលជាអ្នកតែតបញ្ចូលទីនៅតែមានឱកាសទាត់សម្ដៅទីពី Joao Pedro ប៉ុន្តែការប៉ុនប៉ងមិនចំគោលដៅ Iago Bento មានឱកាសទាត់មិនចំគោលដៅដូចគ្នាចំណុចនេះដូចគ្នាការប៉ះទង្គិចបាទទៅលើសុផាឌីម៉ង់ក៏ខ្លាចជាបាល់ពីណីការលើកមកតំបន់កណ្ដាលក៏ដូចជាការរៀងពីសាច់ရှာមិនឲ្យបាល់នេះធ្លាក់ចូលទីការបញ្ជូនចោះដល់ល្អឲ្យ Joao Pedro ការទន្ទឹងរង់ចាំការធ្វើចលនាបាទរបស់បាទមិត្តរួមក្រុមបាទ Godai បាទនៅតែបញ្ជូនមិនបានល្អវ៉ាងដាវីនមានឱកាសលើកមកតំបន់កណ្ដាលប៉ុន្តែមានការរៀងពីសាច់ရှာនេះហើយគឺជាការពិន័យកាត់លឿងសម្រាប់ Ben Nugent ដែលបង្កកំហុសទៅលើ Slesen ចុះវគ្គទី1អង្គរ Tiger នៅមុខ1-0ចូលដល់ចំណុចកន្លែងនេះបាទមានឱកាសប៉ុនប៉ងសម្ដៅទីភ្លាមតែម្ដង1នាទីចាប់ដើមការប្រកួតវ៉ាងដាវីនមានឱកាសបាទលើកកោងមកតំបន់កណ្ដាលប៉ុន្តែ Yi Bonheng ជាអ្នកជួយសង្គ្រោះបាទ Stefan Golovic ចិត្តធ្ងន់មែនតែនក្នុងការបាទទាញទាត់ប៉ុន្តែ Yi Bonheng ជាអ្នកជួយសង្គ្រោះបាទការតែតស្រាលប៉ះរបស់ទីឡងត្រឡប់មកវិញបាទ Stephen មានការប្រជែងការបញ្ជូនការបង្កើតឱកាសកន្លែងនេះហើយក៏คล้ายជាក្របបាល់1-1របស់ Stephen Golovic ពីការបញ្ជូន cutback របស់ Yohei Yoshihama សូមអរគុណចំពោះវត្តមានរបស់បងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីនិងសូមអញ្ជើញចូលរួមឲ្យបានច្រើនកកនៅការប្រកួតក្រោយៗទៀតនៅពេលនេះនេះខ្ញុំនឹងក្រុមការងារទាំងអស់បាទរូបភាពម្ដងហើយម្ដងទៀតការទាត់ដ៏ល្អរបស់ Stephen Golovic ជាក្របបាល់តាមស្មើបាទនរុនមានឱកាសបង្កើតចង្វាក់លេងបាទនៅតំបន់ខាងឆ្វេងប៉ុន្តែជាបាល់ offside របស់ Yohei Yoshihama Iago Bento បណ្ដាបាល់ជ្រែកពីរូបមានឱកាសបញ្ជូនបញ្ចប់ទីដោយងាយពីខ្សែការពារ Alexander Becker ហើយក៏ជាក្របបាល់ផ្លូវការជាក្របបាល់ជ័យជំនះរបស់បង្កេតដែលយកជ័យជំនះទៅលើអង្គរ Tiger 2-1ការបណ្ដាបាល់ដល់ភាពស្និទ្ធស្នាលការបញ្ជូនដោយទំនុកចិត្តការបញ្ចប់ទីដោយភាពល្អឥតខ្ចោះរបស់ខ្សែការពារ Alexander Becker លទ្ធផលជាផ្លូវការបង្កេតយកឈ្នះលើអង្គរ Tiger 2-1ប្រិមត្តទស្សនិកជនជាទីមេត្រីសូមថ្លែងអំណរអគុណសម្រាប់ការតាមដានការផ្សាយផ្ទាល់របស់ស្ថានីយទូរទស្សន៍ BTV News